លោកអ្នកនាងទាំងអស់ដែលកំពុងតែបើកស្ដាប់ការផ្សាយពីវិទ្យុ VFM 105.5 រាជធានីភ្នំពេញ 102.5 ខេត្តបរសៃអនុនិង88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបហើយផ្សាយបន្តទៅវិទ្យុកំសាន្ត 94.5 FM រាជធានីភ្នំពេញក្រៅពីនេះនាងខ្ញុំក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់តាមរយៈគេហទំព័រផងដែរនាងខ្ញុំចេសភាជាអ្នកដឹកនាំកម្មវិធីព័ត៌មានរួមជាមួយនឹងសហការីវិទ្យុ VFM នឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិនិងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតសម្រាប់ល្ងាចថ្ងៃប្រហ័សទី13ខែវិច្ឆិកាឆ្នាំ2014នេះមុននឹងជម្រាបជូននៅព័ត៌មានពិស្ដាជាដំបូងនាងខ្ញុំសូមជូនមេត្តាព័ត៌មានសំខាន់ៗជាមុនសិនមេត្តាសំខាន់ៗនៃព័ត៌មានជាតិនៅក្នុងថ្ងៃនេះមានដូចជាសង្គមស៊ីវិលយល់ថាការកាត់បន្ថយបុគ្គលិកក្នុងសភាគឺជាការសម្រេចត្រឹមត្រូវសកម្មជនបកប្រឆាំងម្នាក់ទៀតត្រូវបានចាប់ខ្លួនក្រុមសហជីពនិងសង្គមស៊ីវិលថាការដំឡើងប្រាក់ខែកម្មករនៅមានកម្រិតនៅឡើយសហជីពគ្រោងស្ទង់មតិសមាជិកលើការកំណត់ប្រាក់ឈ្នួលរបស់រដ្ឋាភិបាលទាក់ទងនឹងព័ត៌មានអន្តរជាតិថ្ងៃនេះវិញអាស៊ានព្រួយបារម្ភពីការរីករាលដាលមេរោគអេបូឡាកូរ៉េខាងត្បូងនិងអាមេរិកបន្តសមយុទ្ធជើងអាកាសទូកូរ៉េខាងជើងព្រមានអង្គការ NATO លើកឡើងថាកងទ័ពរុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនអាចបង្កការភ័យខ្លាចព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិប្រិមត្តអ្នកស្ដាប់ជាទីគោរពព័ត៌មានជាតិជាដំបូងនៅថ្ងៃនេះស្ដីពីមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាការកាត់បន្ថយបុគ្គលិកក្នុងរដ្ឋសភាគឺជាការសម្រេចចិត្តត្រឹមត្រូវដែលត្រូវពិនិត្យនិងកាត់បន្ថយឲ្យនៅត្រឹមចំនួនដែលរដ្ឋសភាត្រូវការពិតប្រាកដការយកឃើញថាក្រោយពីមានព័ត៌មានថារដ្ឋសភាកំពុងរៀបចំគម្រោងកាត់បន្ថយបុគ្គលិកដើម្បីពង្រឹងគុណភាពការងារក្នុងរដ្ឋសភាសម្រាប់លោកព្រាបកុលនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលើកឡើងថារដ្ឋសភាគួរតែត្រួតពិនិត្យចំពោះករណីបុគ្គលិកលើសចំនួនឬបុគ្គលិកអសកម្មនឹងការងារនេះតាំងពីអាណត្តិមុនមិនមែនទើបតែធ្វើនៅក្នុងអាណត្តិនេះនោះទេព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិជាបន្តនៅថ្ងៃនេះនៅព្រឹកថ្ងៃទី13ខែវិច្ឆិកានេះលោកទេពនរិនសកម្មជនគណៈបក្សសង្គ្រោះជាតិម្នាក់ទៀតត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅស្នងការនគរបាលរាជធានីភ្នំពេញសមត្ថកិច្ចអះអាងថាការចាប់ខ្លួននេះគឺធ្វើតាមដីកាចាប់ខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលើកឡើងថាជារឿងនយោបាយជាបន្តសូមស្ដាប់សេចក្តីរាយការណ៍ព័ត៌មាននេះដោយខួនសុភ័ក្រសកម្មជនគណៈបក្សសង្គ្រោះជាតិម្នាក់ទៀតគឺលោកទីបនរិនត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅព្រឹកថ្ងៃទី13វិច្ឆិកានេះនៅស្នងការនគរបាលរាជធានីភ្នំពេញនេះបើតាមការដឹងពីកញ្ញាកម្មមនោវិជ្ជាអនុប្រធានកិច្ចការសាធារណៈរបស់គណៈបក្សសង្គ្រោះជាតិការចាប់ខ្លួននេះគឺធ្វើឡើងតែ2ថ្ងៃប៉ុណ្ណោះក្រោយពីការចាប់ខ្លួននិងឃុំខ្លួនលោកមេឃសវណ្ណរាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃអង្គារលោកមេសវណ្ណរាត្រូវបានចាប់ខ្លួននិងឃុំខ្លួនដោយសារជាប់ពាក់ព័ន្ធទៅនឹងអំពើហិង្សានៅទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15កក្កដាឆ្នាំ2014កន្លងទៅនេះដោយឡែកការចាប់ខ្លួនសកម្មជនគណៈបក្សសង្គ្រោះជាតិគឺលោកទីបនរិនត្រូវបានសមត្ថកិច្ចអះអាងថាគឺធ្វើតាមដោយការចាប់ខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញប៉ុណ្ណោះកញ្ញាកម្មមនោវិជ្ជាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានដឹងថាការចាប់ខ្លួនលោកទីបនរិនគឺធ្វើឡើងនៅពេលដែលលោកចូលបំភ្លឺនៅស្នងការនគរបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី13ខែវិច្ឆិកានេះដែលលោកតែងតែទៅចូលបំភ្លឺតាមការបង្គាប់របស់តុលាការកញ្ញាកម្មមនោវិជ្ជាបានរិះគន់ការចាប់ខ្លួននេះថាជារឿងនយោបាយដោយសមត្ថកិច្ចមិនបានស៊ើបអង្កេតទៅលើព្រឹត្តិការណ៍អំពើហិង្សានៅទីលានប្រជាធិបតេយ្យនោះឡើយហើយការចាប់ខ្លួននេះទៀតសោតគឺធ្វើឡើងគ្រាដែលគណៈបក្សសង្គ្រោះជាតិគ្រោងតវ៉ាប្រឆាំងទៅនឹងចំណុចដែលមិនត្រូវរកគ្នាលើការកែតម្រង់កោជបព្រោះយើងឃើញថាអត់មានការស៊ើបអង្កេតទៅលើព្រឹត្តិការណ៍ផងចាប់ហ្នឹងដល់ឃើញថាដល់ហ្នឹងយើងខាងគណៈបក្សសង្គ្រោះជាតិគម្រោងតវ៉ាទៅលើចំណុចដែលមិនត្រូវគ្នាតាក់ទងការកែតម្រង់ប្រព័ន្ធបោះឆ្នោតកោជបហ្នឹងជាងគណៈបក្សប្រជាជនគឺគាត់ចង់ដាក់សម្ពាធបាទកុំឲ្យមនុស្សហ៊ានតវ៉ាជាមួយគាត់គ្រប់រឿងទាំងអស់ហើយនឹងមានការចាប់ខ្លួនសកម្មជនដេញឃ្លីនឹងផងដែរគណៈបកប្រជាជនកម្ពុជាតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនកាលពីថ្ងៃម្សិលមិញបានបញ្ជាក់ថាការឃុំខ្លួនលោកមីសវណ្ណរាមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិគឺជាចំណាត់ការតាមផ្លូវច្បាប់របស់ស្ថាប័នមានសមត្ថកិច្ចក្នុងសំណុំរឿងដែលពាក់ព័ន្ធនឹងអំពើប្រព្រឹត្តបទល្មើសរបស់ជនទាំងនោះពុំមានពាក់ព័ន្ធទៅនឹងការអនុវត្តកិច្ចព្រមព្រៀងរវាងគណៈបកទាំងពីរឡើយយ៉ាងណាក៏ដោយគណៈបកកណ្ដាលអំណាចនៅតែបញ្ជាក់ថាខ្លួននៅតែរក្សាចន្ទៈក្នុងការគោរពកិច្ចព្រមព្រៀងរវាងគណៈបកទាំងពីរដើម្បីស្ថិរភាពវឌ្ឍនភាពសង្គមដែរប្រពន្ធព័ត៌មានបានដឹងថាប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានជួបជាមួយនឹងលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃម្សិលមិញជុំវិញការចាប់ខ្លួនលោកមីសវណ្ណរានេះប៉ុន្តែមកដល់នៅពេលនេះគឺមិនទាន់មានការដោះលែងលោកមីសវណ្ណរានៅឡើយទេ
ព័ត៌មានជាតិមួយទៀតបន្ទាប់ស្ដីពីក្រមសហភាពសម្ព័ន្ធសហជីពអង្គការសមាគមដែលធ្វើការពាក់ព័ន្ធនឹងសិទ្ធិសេរីភាពនិងផលប្រយោជន៍របស់ក្រុមកម្មករនិយោជិតក្នុងវិស័យដេរសម្លៀកបំពាក់និងស្បែកជើងបានសម្ដែងការព្រួយបារម្ភចំពោះការកំណត់ប្រាក់ខែរបស់កម្មករក្រុមនេះបានបញ្ជាក់ថាការដំឡើងប្រាក់ខែ$128ដល់កម្មករគឺនៅមានកម្រិតជូនព័ត៌មានលម្អិតដោយឆេងសូរិយាក្នុងកលៈទេសៈដែលការចរចាអំពីប្រាក់ឈ្នួលអបបរមារបស់កម្មករនិយោជិតដែលគម្រោងនឹងសម្រេចនៅមុនដំណាច់ឆ្នាំនេះនៅមិនទាន់ប្រកាសប្រជានឹងអាចឲ្យកម្មករនិយោជិតទទួលបានប្រាក់ខែសមរម្យនៅឡើយនោះក្រុមសហភាពសហព័ន្ធសហជីពអង្គការសមាគមដែលធ្វើការពាក់ព័ន្ធទៅនឹងសិទ្ធិសេរីភាពនិងផលប្រយោជន៍របស់ក្រុមកម្មករនិយោជិតក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងបានសម្ដែងការព្រួយបារម្ភចំពោះការកំណត់ប្រាក់ខែរបស់កម្មករក្រុមនេះបានបញ្ជាក់ថាការដំឡើងប្រាក់ខែ$128ដល់កម្មករគឺនៅមានកម្រិតក្រុមសហភាពសហព័ន្ធសហជីពអង្គការសហគមន៍ខាងលើបានស្នើទៅដល់រដ្ឋាភិបាលរោងចក្រកាត់ដេរនៅកម្ពុជាអ្នកបញ្ជាទិញអង្គការជាតិនិងអន្តរជាតិនិងភាគីដែលពាក់ព័ន្ធទាំងអស់នៅសំណើសំខាន់ចំនួន4ចំណុចដែលក្នុងនោះមានដូចជាផ្ដល់ប្រាក់បាយថ្ងៃត្រង់ចំនួន$26អាមេរិកក្នុងមួយខែជូនទៅដល់បងប្អូនកម្មករនិយោជិតសូមឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈចុះបញ្ជីការដោយមិនចាំបាច់ត្រូវមានលិខិតថ្កោលទោសដែលចេញដោយក្រសួងយុត្តិធម៌រាជរដ្ឋាភិបាលកម្ពុជាត្រូវចាត់វិធានការសមស្របក្នុងការកំណត់ថ្លៃឡានធ្វើដំណើរនិងផ្ទះជួលរបស់កម្មករនិយោជិតបញ្ជាមិនឲ្យមានការកំណត់ថ្លៃខ្ពស់ហួសហេតុនិងធ្វើការដំឡើងដោយគ្មានមូលដ្ឋានចំណុចចុងក្រោយក្នុងករណីដែលមិនអាចចាត់វិធានការក្នុងការកំណត់តម្លៃឡាននិងផ្ទះជួលបានសុំដំឡើងប្រាក់សហុយធ្វើដំណើរឲ្យបានគ្រប់$20អាមេរិកក្នុងមួយខែក្នុងករណីសំណើទាំងនោះមិនទទួលបានជោគជ័យឬក៏មិនត្រូវបានដោះស្រាយនៅមុនដំណាច់ឆ្នាំនេះក្រុមសហភាពសហព័ន្ធសហជីពអង្គការសមាគមនឹងរៀបចំយុទ្ធនាការជាតិនិងអន្តរជាតិធំដើម្បីជំរុញនិងទាមទារឲ្យភាគីទាំងអស់ពិចារណាផ្ដល់ជូនឲ្យខានតែបានគូបញ្ជាក់ថាសមាគមកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់ក៏បានចេញសេចក្តីថ្លែងការណ៍មួយស្តីពីការសោកស្ដាយយ៉ាងខ្លាំងចំពោះសេចក្តីសម្រេចលើប្រាក់ឈ្នួលអបបរមាថ្មីជូនកម្មករចំនួន$123ប៉ុន្តែក្រោយមកត្រូវបានរដ្ឋាភិបាលកម្ពុជាសម្រេចជាឯកតោភាគីដំឡើងទៅដល់$128សម្រាប់អនុវត្តនៅខែមករាឆ្នាំ2015នេះបញ្យោងតាមសេចក្តីថ្លែងការណ៍របស់សមាគមកាត់ដេរកម្ពុជាហៅកាត់ថាជីម៉ាក់ចុះផ្សាយថ្ងៃទី12ខែវិច្ឆិកាគួររំលឹកដែរថាសហជីពកម្មករបានទាមទារប្រាក់ខែបបរមាជូនកម្មករចំនួន$140ដើម្បីជីវភាពរស់នៅសមរម្យក្នុងឆ្នាំ2015ព័ត៌មានជាតិបន្ទាប់នៅក្នុងថ្ងៃនេះស្ដីពីបន្ទាប់ពីមានការសម្រេចនៅតួលេខប្រាក់ឈ្នួលកម្មករអបបរមានិយោជិតពីសំណាក់ភាគីរដ្ឋាភិបាលត្រឹម$128រួចមកក្រុមសហជីពនៅតែមិនមានការយល់ស្របដោយសារនៅតែមិនទាន់ឆ្លើយតបទៅនឹងតម្រូវការរបស់កម្មករនិយោជិតនៅឡើយទេជាមួយគ្នានេះសហជីពបានរៀបចំការស្ទង់មតិពីសមាជិករបស់សហជីពនីមួយៗថាតើយល់ស្របឬមិនយល់ស្របជូនព័ត៌មានលម្អិតដោយចេងសុជាតាក្រុមសហជីពបានរៀបចំការស្ទង់មតិពីសំណាក់សមាជិកសហជីពចំពោះការសម្រេចពីសំណាក់ភាគីរដ្ឋាភិបាលដែលកំណត់យកតួលេខ$128កិច្ចប្រជុំនេះធ្វើឡើងនារសៀលថ្ងៃទី13ខែវិច្ឆិកាដែលជួបជុំជាមួយថ្នាក់ដឹកនាំសហជីពនៅតាមរោងចក្រនីមួយៗជាមួយគ្នានេះលោកប៉ៅស៊ីណាបានបញ្ជាក់ប្រាប់វិទ្យុវិយោនាល្ងាចថ្ងៃទី30ខែវិច្ឆិកាថាចំពោះចំនួនតួលេខដែលរដ្ឋាភិបាលបានផ្ដល់ជូននេះគឺពិតជាខ្ពស់ជាងប្រាក់ឈ្នួលនាពេលកន្លងមកមែនក៏ប៉ុន្តែវាហាក់មិនទាន់ឆ្លើយតបទៅនឹងកម្រិតជីវភាពដែលកម្មករអាចទទួលយកបាននៅឡើយនោះទេលោកក៏បានបន្តថាក្នុងការស្ទង់មតិពីសំណាក់សមាជិកសហជីពនេះប្រសិនបើនៅតែមិនទាន់មានការយល់ស្របទេនោះសហជីពនឹងធ្វើការទាមទារជាបន្តទៅទៀតរហូតដល់តួលេខដែលក្រុមសហជីពចង់បានទឹកពិតទៅបន្ទាប់ពីក្រសួងការងារបានប្រកាសលេខក្នុងក្រោយចំនួន$128រួចមកមានន័យថាវាជាលេខមួយបើយើងពិនិត្យមើលទៅយើងឃើញថាពិតជាលេខដែលខ្ពស់ជាងប្រាក់ឈ្នួលក្នុងឆ្នាំនេះតែវាមិនទាន់ឆ្លើយតបទៅនឹងកម្រិតជីវភាពរស់នៅរបស់កម្មករដែលគាត់កំពុងតែចង់បាននោះទេដូច្នេះហើយសហជីពយើងឃើញថាយើងបានដាក់លេខ$140ដែលជាលេខដែលយើងយល់ថាវាសមល្មមដែលអាចធ្វើឲ្យកម្មករយើងក៏អាចរស់នៅបានក្នុងកម្រិតមួយហៅថាការចាយវាគ្រប់គ្រាន់ក្នុងឆ្នាំខែប៉ុន្តែលេខ128និងលេខ140វានៅមានកម្រិតគ្នាបន្តិចបន្តួចមានជាង$10ហើយជាហេតុធ្វើឲ្យក្រុមសហជីពពួកយើងត្រូវការស្ទង់មតិពីសំណាក់សមាជិកសហជីពរៀងខ្លួនដើម្បីប្រមូលទិន្នន័យថាកម្មករគាត់ទទួលយកលេខនឹងបានទេឬមួយក៏គាត់ថាវាមិនសមរម្យដើម្បីយើងប្រមូលជាទិន្នន័យធ្វើការជុំរួមរវាងក្រុមសហជីពពួកយើងទាំងអស់គ្នាដើម្បីបង្ហាញពីលទ្ធផលថាកម្មករភាគច្រើនគាត់ចង់គាត់ទទួលយក
គាត់អត់ព្រមចង់បានទេហើយឬមួយក៏ទាំងអស់គ្នាលេខប៉ុណ្ណឹងវាមិនទាន់សមល្មមហើយគាត់មានការស្នើឲ្យសហជីពបន្តយុទ្ធនាការទៀតនោះយើងនឹងធ្វើទៅតាមការចង់បានរបស់គាត់អញ្ចឹងការចង់បានរបស់គាត់មានពីរប្រភេទទី1មានន័យថាគាត់យល់ថាសមស្របនឹងអាចទទួលយកបានហើយយើងក៏ធ្វើទៅតាមការចង់បានរបស់គាត់ហើយប្រសិនបើគាត់យល់ថាវាមិនសមរម្យទេហើយគាត់សំណូមពរឲ្យសហជីពយើងបន្តយុទ្ធនាការទៀតយើងនឹងបន្តទៀតទៅតាមការចង់បានរបស់កម្មករដែលយើងជាមេដឹកនាំបានគាត់បាទគួររំលឹកថានៅក្នុងកិច្ចប្រជុំត្រីភាគីគឺភាគីរដ្ឋាភិបាលបានកំណត់យកតួលេខ$123ភាគីនយោជកកំណត់ត្រឹម$110និងភាគីសហជីពកំណត់យក$140ហើយធ្វើការបោះឆ្នោតគាំទ្រប៉ុន្តែក្រោយពីបញ្ចប់កិច្ចប្រជុំភាគីរដ្ឋាភិបាលបានសម្រេចលើតួលេខ$123ដែលទទួលបានសម្លេងឆ្នោតច្រើនជាងគេតែដោយសារសហជីពមិនសុខចិត្តរដ្ឋាភិបាលក៏សម្រេចផ្ដល់ឲ្យ$5បន្ថែមទៀតសូមបញ្ជាក់ថាការដាក់តួលេខថ្មីចំនួន$123សម្រាប់ធ្វើការបោះឆ្នោតនិងការបន្ថែម$5បន្ថែមទៀតជាការទាត់ចោលទាំងស្រុងនៅលទ្ធផលរបស់ក្រុមការងារត្រីភាគីពិសេសដែលបានប្រជុំពិភាក្សាយ៉ាងស្វិតស្វាញក្នុងចន្លោះថ្ងៃទី20ខែតុលាដល់ថ្ងៃទី30ខែតុលាដែលបានសម្រេចយកតួលេខ2គឺ$110និង$121សម្រាប់ជាការពិភាក្សាចុងក្រោយផ្លូវបេតុងប្រវែង1950ម៉ែត្រជាមូលនិធិរបស់សាលារាជធានីភ្នំពេញស្ថិតនៅក្នុងភូមិសំរោងខាងត្បូងសង្កាត់សំរោងខណ្ឌព្រែកភ្នៅត្រូវបានប្រារព្ធពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនាថ្ងៃទី13ខែវិច្ឆិកានេះក្រោមអធិបតីភាពលោកសុកសម្បត្តិអភិបាលនៃគណៈអភិបាលខណ្ឌលោកម៉ៅបូរ៉ាប្រធានក្រុមប្រឹក្សាខណ្ឌសម្ដេចព្រះវរណរដ្ឋណយច្រិតព្រះចៅអធិការសំរោងជើងនិងព្រះចៅអធិការវត្តសំរោងត្បូងព្រមទាំងមានការចូលរួមពីសមាជិកក្រុមប្រឹក្សាចៅសង្កាត់ទាំង5អធិការខណ្ឌមេបញ្ជាការកងរាជអាវុធហត្ថខណ្ឌនិងមន្ត្រីសាលាខណ្ឌផងដែរព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VO FMប្រិមត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់ព័ត៌មានជាតិដែរនៅក្នុងថ្ងៃនេះស្ដីពីកាកបាទក្រហមកម្ពុជានៅថ្ងៃទី13វិច្ឆិកានេះបានចេញសេចក្តីប្រកាសព័ត៌មានដោយបានបដិសេធមិនទទួលយកថវិការបស់លោកស្រីសមនីការដ្ឋលេខាធិការក្រសួងទេសចរចំនួន$4,000ដែលជាប្រាក់សំណងទទួលបានពីអ្នកបើកតាក់ស៊ីជាបន្តស្ដាប់សេចក្តីរាយការណ៍ព័ត៌មាននេះដោយសាយវិសាលសេចក្តីជូនដំណឹងរបស់កាកបាទក្រហមកម្ពុជាផ្សព្វផ្សាយនៅថ្ងៃទី13ខែវិច្ឆិកាបានបញ្ជាក់ថានៅក្នុងកិច្ចសម្ភាសន៍ក្នុងកម្មវិធី BTV Top Story Live របស់ស្ថានីយទូរទស្សន៍បាយ័នលោកស្រីសមនីកាបានគូបញ្ជាក់ថានឹងយកថវិកាចំនួន$4,000សហរដ្ឋអាមេរិកដែលជាសំណងទទួលបានពីអ្នកបើកបរតាក់ស៊ីមកបរិច្ចាគដល់កាកបាទក្រហមកម្ពុជាប៉ុន្តែដោយផ្អែកតាមគោលការណ៍គ្រឹះភាពមនុស្សធម៌នៃចលនាអន្តរជាតិកាកបាទក្រហមអត្តចង្គក្រហមនិងព្រះរាជក្រឹត្យស្តីពីការទទួលស្គាល់កាកបាទក្រហមកម្ពុជាកាកបាទក្រហមកម្ពុជាសូមបដិសេធមិនទទួលយកនៅថវិកានេះទេគូបញ្ជាក់ថាសម្រាប់ថវិកាចំនួន$4,000ដែលជាសំណងរបស់អ្នកបើកតាក់ស៊ីនេះមិនមែនជាប្រាក់របស់បរិសុទ្ធអ្នកបើកតាក់ស៊ីនោះទេពលគឺប្រាក់ទាំងនេះបានមកពីការរៃអង្គាសរបស់សពបរិសុទ្ធជនអ្នកលេង Facebook លោកផៃម៉ាណាដែលជាអ្នកផ្ដួចផ្ដើមគំនិតនៃការរៃអង្គាសប្រាក់នេះបានប្រាប់វិទ្យុវីយ៉ូនៅថ្ងៃទី13ខែវិច្ឆិកាថាដោយមើលឃើញម្ចាស់រថយន្តតាក់ស៊ីមានជីវភាពខ្វះខាតមិនអាចរកប្រាក់បានចំនួន$4,000តាមការប្តឹងទាមទាររបស់លោកស្រីសមនីកាទើបរូបលោកនិងលោកព្រំសានមន្ត្រីក្រសួងព័ត៌មានបានរួបរวมគ្នាបង្កើតមូលនិធិមួយដើម្បីរៃអង្គាសប្រាក់ជួយដល់បរិសុទ្ធអ្នកបើកតាក់ស៊ីនោះបានដល់ហើយដោយសារតែទី1គាត់ម្ចាស់តាក់ស៊ីគាត់មានកំហុសអចេតនាត្រឹមតាមអាឡានខូចដោយចៃដន្យហើយត្រូវបានគេគាត់ទុកដល់មួយអាទិត្យជាងហើយមកដោះស្រាយឲ្យគាត់អញ្ចឹងគាត់មកពឹងឲ្យយើងជួយហើយដល់ពេលពឹងឲ្យយើងទៅយើងក៏ទើបស្រាវជ្រាវព័ត៌មានទៅយើងឃើញថាវាពិតជាអយុត្តិធម៌សម្រាប់គាត់មែនគាត់ក៏មានហើយជួយប៉ុន្តែមិនដល់ថ្នាក់គាត់ឡានគាត់ទុករាប់អាទិត្យអញ្ចឹងទេអត់មានដំណោះស្រាយណាហើយដល់ពេលមើលគោលបំណងថាតើគេប្តឹងគាត់ទីអីគេប្តឹងទីលុយដល់ពេលប្តឹងទីលុយយើងក៏បានឲ្យមានអដែងថាដំណោះស្រាយសុំវរសម្រាប់ធ្វើលិខិតសុំទោសឬក៏ឲ្យសុំការអធិស្ឋានអីចឹងទៅក៏អត់ព្រមហើយដល់ចឹងទៅយើងអត់មានអីដើម្បីជួយគាត់ដោយសារគាត់ជាអ្នកក្រីក្រដែលរត់តាក់ស៊ីបានតែខ្វះល្ងាចហើយគាត់យកប្លង់ផ្ទះគាត់យកទៅដាក់ធនាគារដើម្បីយកលុយមកទិញឡានគាត់ក៏របរចិញ្ចឹមជីវិតប្រចាំថ្ងៃដល់ពេលគាត់ផ្ទះឡានអញ្ចឹងវាអត់មានអីផ្គត់ផ្គង់ជីវិតប្រចាំថ្ងៃរបស់គាត់អញ្ចឹងដោយសារឃើញអញ្ចឹងហើយវាទីមួយផ្ដើមចេញពីក្តីដែងអនុអតោគាត់ផងហើយមើលទៅវារឿងដូចហាក់ដូចជាអយុត្តិធម៌បន្តិចផងក៏ខ្ញុំនឹងរួមមួយមិត្តភក្តិបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់ហ្នឹងបានពិភាក្សាគ្នារកមធ្យោបាយជួយហើយមធ្យោបាយដែលរកហ្នឹងគឺមិនចង់ទៅរំខានអ្នកច្បាប់ឬក៏រំខានទៅអាជ្ញាធរណាទេគឺ
សុំរីគ្នាយកលុយទៅជូនតាមការចង់បានរបស់លោកជំទាវនោះតែម្ដងទៅគួររំលឹកថាកាលពីថ្ងៃទី19ខែតុលារថយន្តតាក់ស៊ីប្រភេទទេសចរមួយគ្រឿងបើកបរដោយឈ្មោះខឹមមករាបានដាច់រ៉ូទីលរេចង្កូតធ្លាក់ចេញពីផ្លូវចម្ងាយប្រហែលជាង5ម៉ែត្រនៅត្រង់ចំណុចឃុំត្រពាំងក្រហមស្រុកកូនក្រមុំខេត្តរតនគិរីក្នុងករណីរថយន្តធ្លាក់ចេញពីផ្លូវនេះគឺមិនបង្កឲ្យអ្នកដំណើររងរបួសនោះទេប៉ុន្តែគឺបានបង្កការភ័យខ្លាចដល់អ្នកដំណើរដែលនៅក្នុងចំណោមអ្នកដំណើរទាំងនោះក៏មានវត្តមានលោកស្រីសមម៉ូនីកាផងដែរក្រោយការហេតុរថយន្តខូចអ្នកដំណើរចំនួន10នាក់បានជិះរថយន្តផ្សេងបន្តដំណើរទៅមុខទៀតលើកលែងតែលោកស្រីសមម៉ូនីកានិងមិត្តភ័ក្តិផ្សេងទៀតការទុកមិនសុខចិត្តបានប្តឹងឲ្យនគរបាលខរថយន្តតាក់ស៊ីនោះដោយទាមទារសំណងសម្រាប់ការភ័យខ្លាចចំនួន$4,000យើងនៅតែវិលមកត្រឡប់ទៅចាប់អារម្មណ៍ជាមួយនឹងព័ត៌មានជាតិដដែលស្ដីពីភ្លាមបន្ទាប់ពីការចាប់ខ្លួនប្រជាពលរដ្ឋនិងព្រះសង្ឃដែលតវ៉ានៅមុខសាលារាជធានីភ្នំពេញកាលពីថ្ងៃទី10និងទី11ខែវិច្ឆិកាសង្គមស៊ីវិលចំនួន30បានសោកស្ដាយយ៉ាងខ្លាំងចំពោះការចាប់ខ្លួនឃុំខ្លួននិងការផ្ដន្ទាទោសរបស់កងកម្លាំងសមត្ថកិច្ចរបស់សាលារាជធានីភ្នំពេញជូនព័ត៌មានលម្អិតដោយគួនសម្បូរសង្គមស៊ីវិលចំនួន30បានចេញសេចក្តីថ្លែងការណ៍រួមមួយចុះនៅថ្ងៃទី12ខែវិច្ឆិកាដោយថ្កោលទោសយ៉ាងដាច់អហង្ការចំពោះកងកម្លាំងសមត្ថកិច្ចដែលបានចាប់ខ្លួនប្រជាពលរដ្ឋបង្កក់ទាំង7នាក់ដែលបានតវ៉ាមុខសាលារាជធានីភ្នំពេញកាលពីថ្ងៃទី10ទី11ខែវិច្ឆិកាបន្ថែមលើនេះក៏មានសមាគមខ្មែរកម្ពុជាក្រោមរបស់លោកថាច់សេដ្ឋាព្រមទាំងសមាគមប្រសង់ខ្មែរកម្ពុជាក្រោមថ្កោលទោសចំពោះកងកម្លាំងសមត្ថកិច្ចចាប់សម្រាប់ស្បង់ជីវរចាប់សឹកប្រសង់យ៉ាងឃោឃៅដែលរំលោភលើមាត្រា43ដែលចែងថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋសេចក្តីថ្លែងការណ៍ដដែលបានបញ្ជាក់ថាការចាប់ខ្លួនប្រជាពលរដ្ឋនេះគឺមិនបានធ្វើឡើងទៅតាមនីតិវិធីនៃច្បាប់នោះឡើយដូច្នេះរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរព្រមទាំងជន់ឈ្លីលើលទ្ធិប្រជាធិបតេយ្យកម្ពុជាផងដែរយ៉ាងណាក៏ដោយសង្គមស៊ីវិលចំនួន30ក៏បានអំពាវនាវដល់មេដឹកនាំរាជរដ្ឋាភិបាលត្រូវតែដោះលែងសកម្មជនទាំងអស់ជាបន្ទាន់ដោយគ្មានលក្ខខណ្ឌដើម្បីឲ្យប្រទេសកម្ពុជាវិលទៅរកការគោរពសិទ្ធិមនុស្សឡើងវិញនិងមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកស្របតាមកិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ1993គូបញ្ជាក់ថាសមត្ថកិច្ចបានចាប់ខ្លួនប្រជាពលរដ្ឋបង្កក់និងប្រសង់3អង្គជាបន្តបន្ទាប់ក្រោយពេលដែលពួកគេតវ៉ានៅមុខសាលារាជធានីភ្នំពេញទាមទារឲ្យដោះលែងតំណាងរបស់ខ្លួនដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី10និងទី11ខែវិច្ឆិកាកន្លងទៅនេះប្រិមត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងយើងបិទបញ្ចប់ព័ត៌មានជាតិនៅក្នុងថ្ងៃនេះនៅក្នុងកិច្ចជំនួបរវាងលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីរុស្ស៊ីបានសម្រេចបង្កើនគណៈកម្មការដោះស្រាយបំណុលមួយដែលកម្ពុជាជំពាក់ក្នុងសម័យក្រោយសង្គ្រាមឆ្នាំ1979ការសម្រេចបង្កើតគណៈកម្មការនេះបានធ្វើឡើងគណៈលោកហ៊ុនសែននិងលោកនាយករដ្ឋមន្ត្រីរុស្ស៊ីអញ្ជើញទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី25និងកិច្ចប្រជុំកំពូលពាក់ព័ន្ធនានានៅទីក្រុងណៃពីដោនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះដោយសុផាន់វេហាកម្ពុជារុស្ស៊ីបានសម្រេចបង្កើតគណៈកម្មការដោះស្រាយបំណុលដែលកម្ពុជាបានជំពាក់ក្នុងសម័យក្រោយសង្គ្រាមឆ្នាំ1979ហើយកម្ពុជាបានស្នើដល់ប្រទេសរុស្ស៊ីមានការបន្ធូរបន្ថយអត្រាការប្រាក់ស្របតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសផងដែរការបង្កើតគណៈកម្មការនេះត្រូវបានធ្វើឡើងក្នុងជំនួបរវាងលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងលោកឌីមីទ្រីនាយករដ្ឋមន្ត្រីរុស្ស៊ីបានទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី25និងកិច្ចប្រជុំកំពូលពាក់ព័ន្ធនានានៅទីក្រុងណៃពីដោនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ានេះបើយោងតាមទីភ្នាក់ងារសារព័ត៌មាន AKP ចុះផ្សាយនៅថ្ងៃទី13ខែវិច្ឆិកានេះយោងតាមទីភ្នាក់ងារ AKP បានបង្ហាញថាលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានឹងបញ្ជូនរដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទៅកាន់ប្រទេសរុស្ស៊ីដើម្បីធ្វើការចរចាលើការដោះស្រាយបំណុលដែលកម្ពុជាបានជំពាក់បន្ថែមលើនេះប្រទេសទាំងពីរក៏បានសន្យាថានឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសរៀងៗខ្លួនតាមពេលវេលាដែលអាចធ្វើបានគួររំលឹកថាចាប់តាំងពីទសវត្សរ៍ឆ្នាំ1980រហូតមកដល់ទសវត្សរ៍ឆ្នាំ1990កម្ពុជាបានជំពាក់បំណុលប្រទេសរុស្ស៊ីប្រមាណជាង$1,500 លានអាមេរិកដោយបំណុលទាំងនោះគឺជាជំនួយផ្នែកសម្ភារៈនានាមានដូចជាសម្ភារៈកសិកម្មគ្រឿងយន្តនិងគ្រឿងសព្វាវុធជាដើមផងដែរInternet EasyCom Radio បើលោកអ្នកចូលចិត្តស្ដាប់វិទ្យុដែរឬទេប្រសិនបើលោកអ្នកចូលចិត្តលោកអ្នកអាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុតាមរយៈប្រព័ន្ធ Internet EasyCom ដែលឥតគិតថ្លៃលោកអ្នកអាចស្ដាប់វិទ្យុដែលលោកអ្នកចូលចិត្តដោយចូលទៅកាន់គេហទំព័រ www.easycom.com.kh/live-radio សូមជ្រើសរើស logo វិទ្យុណាមួយដែលលោកអ្នកចូលចិត្តហើយចូលរួមស្ដាប់ដោយរីករាយវិទ្យុរបស់លោកអ្នកគ្រប់ទីកន្លែងគ្រប់ពេលវេលា EasyCom សេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាព័ត៌មានអន្តរជាតិ
ប្រិមត្តអ្នកស្ដាប់ជាទីមេត្រីព័ត៌មានជាតិសំខាន់ៗបានបញ្ចប់យើងក្រឡេកមកស្ដាប់ព័ត៌មានអន្តរជាតិជាបន្តវិញព័ត៌មានអន្តរជាតិជាដំបូងនៅក្នុងថ្ងៃនេះស្ដីពីសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានបានបញ្ជាក់ក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅប្រទេសមីយ៉ាន់ម៉ាថាពួកយើងត្រូវតែផ្ដោតសំខាន់ដើម្បីឆ្លើយតបទៅនឹងបញ្ហាប្រឈមជាបន្ទាន់ជាពិសេសការរីករាលដាលមេរោគអេបូឡាដែលបានកើតនៅបណ្ដាប្រទេសអាហ្វ្រិកខាងលិចលំអិតព័ត៌មាននេះដោយគួនសម្បូរក្នុងកិច្ចប្រជុំកំពូលនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានទីក្រុងនៃពីដាវនៃប្រទេសមីយ៉ាន់ម៉ាកាលពីថ្ងៃទី12ខែវិច្ឆិកាអាស៊ានបានបញ្ជាក់ថាបញ្ហាអាស៊ានប្រឈមមុខនឹងត្រូវដោះស្រាយជាបន្ទាន់មានដូចជាការអុកឡុករបស់ពួកអូទៀមរដ្ឋអ៊ីស្លាមនៅប្រទេសអ៊ីរ៉ាក់និងសេរីរួមទាំងចំនួនសមុទ្រចិនខាងត្បូងជាពិសេសវីរុសអេបូឡាដែលកំពុងរាលដាលក្នុងប្រទេសអាហ្វ្រិកខាងលិចប្រធានាធិបតីមីយ៉ាន់ម៉ាលោកយូថេនសេនបានសម្ដែងការព្រួយបារម្ភចំពោះគ្រោះមហន្តរាយធម្មជាតិជាពិសេសការរាលដាលយ៉ាងសាហាវនៃវីរុសអេបូឡាដែលជាមេរោគមួយគួរឲ្យភ័យខ្លាចបំផុតនៅលើពិភពលោកគូបញ្ជាក់ថាសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ាននៅក្នុងឆ្នាំ2015ខាងមុខនេះអាស៊ាននឹងចាប់ផ្ដើមថ្មីមួយទៀតនឹងធ្វើសមាហរណកម្មរបស់ប្រទេសអាស៊ានទាំងអស់ដូច្នេះលោកបានអំពាវនាវឲ្យមានការសាមគ្គីគ្នាកាន់តែស្អិតរមួតនិងធ្វើសមាហរណកម្មឲ្យមានប្រសិទ្ធភាពដើម្បីពង្រឹងសហប្រតិបត្តិការឲ្យកាន់តែល្អប្រសើរជាងមុនប្រការនេះបានសរបញ្ជាក់ឲ្យឃើញថាអាស៊ានមានសាមគ្គីភាពកាន់តែស្អិតរមួតរួមទាំងមានការប្រកួតប្រជែងកាន់តែច្រើនឆ្ពោះទៅរកសហគមន៍អាស៊ានគូបញ្ជាក់ថាអាស៊ានព្រួយបារម្ភនៃការរាលដាលមេរោគអេបូឡានៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ាននៅទីក្រុងនៃពីដាវប្រទេសមីយ៉ាន់ម៉ាកាលពីថ្ងៃទី12ខែវិច្ឆិកានេះដែលមានការចូលរួមថ្នាក់ដឹកនាំទាំង10ប្រទេសក្នុងតំបន់អាស៊ាននិងថ្នាក់ដឹកនាំប្រទេសមហាអំណាចផងដែរព័ត៌មានអន្តរជាតិជាបន្តនៅថ្ងៃនេះសម្ប្រយុទ្ធជើងអាកាសរវាងកូរ៉េខាងត្បូងនិងអាមេរិកនឹងធ្វើឡើងនៅថ្ងៃទី15វិច្ឆិកានៅលើទឹកដីកូរ៉េខាងត្បូងដើម្បីបង្កើនសមត្ថភាពក៏ដូចជារួមបញ្ចូលយុទ្ធសាស្ត្រនិងសមត្ថភាពទ័ពជើងអាកាសប្រទេសទាំងពីរសម្ប្រយុទ្ធនេះធ្វើឡើងបន្ទាប់ពីកូរ៉េខាងជើងទើបតែព្រមានកូរ៉េខាងត្បូងរឿងធ្វើសម្ប្រយុទ្ធដីគោកជាបន្តស្ដាប់សេចក្តីរាយការណ៍ព័ត៌មាននេះដោយពេញភេងបើទោះបីជាកូរ៉េខាងជើងបានរិះគន់យ៉ាងចាស់ដៃទៅលើការធ្វើសម្ពយុទ្ធរបស់កូរ៉េខាងត្បូងជាមួយអាមេរិកក៏ដោយក៏កូរ៉េខាងត្បូងនៅតែមិនខ្លាចរអាហើយបន្តធ្វើសម្ពយុទ្ធជាបន្តបន្ទាប់ព្រោះកូរ៉េខាងត្បូងបានបញ្ជាក់ថាសកម្មភាពធ្វើសម្ពយុទ្ធរបស់គេមិនប៉ះពាល់ដល់ភាគីណាមួយឡើយគឺធ្វើឡើងគ្រាន់តែពង្រឹងសមត្ថភាពផ្នែកយោធាប៉ុណ្ណោះសម្ពយុទ្ធយោធាជើងអាកាសទ្រង់ទ្រាយធំមួយទៀតនឹងប្រព្រឹត្តធ្វើបន្តទៀតពីថ្ងៃទី14វិច្ឆិការហូតដល់ថ្ងៃ22វិច្ឆិកានៅតំបន់គុនសានចម្ងាយប្រហែល240គីឡូម៉ែត្រភាគខាងត្បូងនៃទីក្រុងសេអ៊ូលបន្ទាប់ពីកូរ៉េខាងត្បូងបានប្រកាសធ្វើសម្ពយុទ្ធជើងគោកពីថ្ងៃទី10ដល់21វិច្ឆិកាដោយមានកងទ័ពចូលរួមប្រមាណជា300,000នាក់នេះបើតាមការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងការពារជាតិកូរ៉េខាងត្បូងសម្ពយុទ្ធជើងអាកាសទ្រង់ទ្រាយធំនេះក៏ធ្វើឡើងបន្ទាប់ពីសម្ពយុទ្ធជើងអាកាសលើកទី1ដែលបានធ្វើឡើងរយៈពេល2សប្តាហ៍កាលពីខែមេសាផងដែរកងទ័ពដែលចូលរួមនៅក្នុងសម្ពយុទ្ធជើងអាកាសលើកទី2នេះមានប្រហែលជា 1,200 នាក់ក្រៅពីនោះនៅមានយន្តហោះចម្បាំងកូរ៉េខាងត្បូងប្រហែលជា40គ្រឿងបន្ថែមទៀតក្នុងនោះមានយន្តហោះប្រភេទ F-15K, KF-16, F-4E, F-5, C-130 និង E-737សហការជាមួយយន្តហោះចម្បាំងអាមេរិកប្រមាណ50គ្រឿងផ្សេងទៀតមានដូចជាយន្តហោះប្រភេទ F-16, KC-135 និងប្រភេទ FA-18 ជាដើមគូបញ្ជាក់ផងដែរថាសម្ពយុទ្ធជើងអាកាសរួមគ្នារវាងសហរដ្ឋអាមេរិកជាមួយនឹងកូរ៉េខាងត្បូងដែលគេដាក់ឈ្មោះថា Make Thunder នេះត្រូវបានធ្វើឡើង2ដងក្នុងមួយឆ្នាំដើម្បីបង្កើនអន្តរប្រតិបត្តិការរវាងប្រទេសជាដៃគូទាំងពីរនេះវាក៏ធ្វើឡើងបន្ទាប់ពីកូរ៉េខាងជើងបានគម្រាមនឹងរិះគន់ទៅលើកូរ៉េខាងត្បូងផងដែរពាក់ព័ន្ធទៅនឹងការធ្វើសម្ពយុទ្ធដោយកូរ៉េខាងជើងរិះគន់ថាកូរ៉េខាងត្បូងមានគោលបំណងចង់ឈ្លានពានដែនអធិបតេយ្យរបស់ខ្លួនប្រិមត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកមិនទាន់ទៅណាឆ្ងាយជាមួយនឹងព័ត៌មានអន្តរជាតិទេអ៊ីស្រាអែលបានប្រកាសជាថ្មីថាខ្លួននឹងសាងសង់ផ្ទះចំនួន200ខ្នងទៀតនៅតំបន់ Ramat Shlomo ស្ថិតក្នុងទីក្រុងយេរូសាឡឹមការប្រកាសសង់ផ្ទះជាថ្មីនេះអ៊ីស្រាអែលមិនខ្លាចក្រែងអន្តរជាតិថ្កោលទោសនិងរិះគន់ឡើយនេះបើយោងតាមការបញ្ជាក់ឲ្យដឹងពីមន្ត្រីអ៊ីស្រាអែលកាលពីថ្ងៃពុធធ្វើសេចក្តីរាយការណ៍ព័ត៌មានលម្អិតដោយលៀងធីតាជាថ្មីម្ដងទៀតអ៊ីស្រាអែលនៅតែចចេះដោយបានបញ្ជាក់ថានឹងសង់ផ្ទះចំនួន200ខ្នងបន្ថែមទៀតនៅតំបន់ Ramat Shlomo ស្ថិតនៅក្នុងទីក្រុងយេរូសាឡឹមបើតាមមន្ត្រីអ៊ីស្រាអែលម្នាក់ប្រាប់កាលពីថ្ងៃទី12ខែវិច្ឆិកាថាអ៊ីស្រាអែលមិនខ្វល់ពីអន្តរជាតិឡើយទោះបីជាមានការថ្កោលទោសទៅលើអ៊ីស្រាអែលស្ដីពីការរំលោភដែនដីក៏ដោយការសាងសង់ផ្ទះនៅតំបន់ Ramat Shlomo ក្បែរទីក្រុងយេរូសាឡឹមគឺជាទឹកដីអ៊ីស្រាអែលស្របច្បាប់
ដូច្នេះអ៊ីស្រាអែលមានសិទ្ធិសាងសង់ផ្ទះដើម្បីឲ្យប្រជាជនស្នាក់នៅលើពីនេះទៀតការសង់ផ្ទះនៅតំបន់រ៉េមេស្លូម៉ូក្នុងគោលបំណងអភិវឌ្ឍទីក្រុងឲ្យក្លាយទៅជាទីក្រុងគុជទៀតផងការប្រកាសរបស់អ៊ីស្រាអែលមិនទាន់បានប៉ុន្មានម៉ោងផងសហគមន៍អន្តរជាតិបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសអ៊ីស្រាអែលក្នុងសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាអ៊ីស្រាអែលគ្រោងនឹងសាងសង់ផ្ទះចំនួន200ខ្នងនៅតំបន់រ៉េមេស្លូម៉ូស្ថិតនៅក្នុងទីក្រុងជេរូសាឡឹមជាអំពើខុសច្បាប់ក្នុងសេចក្តីថ្លែងការណ៍បន្ថែមថាបើសិនជាអ៊ីស្រាអែលនៅតែរឹងរូសជជែកនឹងដាក់ទណ្ឌកម្មលើឆាកអន្តរជាតិជាការកត់សម្គាល់អ៊ីស្រាអែលធ្លាប់បានប្រកាសសាងសង់ផ្ទះចំនួន1000ខ្នងម្ដងរួចមកហើយកាលនោះអង្គការសហប្រជាជាតិបានបើកកិច្ចប្រជុំជាមួយអ៊ីស្រាអែលជុំវិញសង់ផ្ទះនៅជេរូសាឡឹមជាលទ្ធផលកិច្ចប្រជុំនោះទទួលបានបរាជ័យទាំងស្រុងព្រោះអ៊ីស្រាអែលនៅតែជជែកហៅថាទីក្រុងជេរូសាឡឹមជាទឹកដីរបស់ខ្លួនថែមទៀតបន្ថែមពីនេះទៀតអង្គការសហប្រជាជាតិធ្លាប់បានប្រមានម្ដងរួចមកហើយថាបើមិនគោរពតាមបទដ្ឋានអន្តរជាតិនោះអ៊ីស្រាអែលប្រឈមទៅនឹងដាក់ទណ្ឌកម្មជាក់ជាមិនខានជាការឆ្លើយតបអ៊ីស្រាអែលធ្លាប់បានបញ្ជាក់ហើយថាការសាងសង់ផ្ទះនៅទីក្រុងជេរូសាឡឹមគឺជាសិទ្ធិរបស់អ៊ីស្រាអែលសូមបញ្ជាក់ផងដែរថាអ៊ីស្រាអែលតែងតែរំលោភបំពានម្ដងជា2ដងនៅតំបន់ជេរូសាឡឹមស្ថិតនៅភាគខាងលិចធនាគារប៉ាឡេស្ទីនដោយមិនខ្វល់ពីផ្នែកអន្តរជាតិឡើយជាក់ស្ដែងកាលពីខែមុនអ៊ីស្រាអែលបានប្រកាសសង់ផ្ទះចំនួន1000ខ្នងនៅក្នុងទីក្រុងជេរូសាឡឹមដល់ឡែកមួយករណីទៀតកាលពីថ្ងៃពុធទី12ខែវិច្ឆិកានេះអ៊ីស្រាអែលប្រកាសសង់ផ្ទះចំនួនប្រមាណ200ខ្នងបន្ថែមទៀតនៅតំបន់រ៉េមេស្លូម៉ូស្ថិតនៅក្នុងទីក្រុងជេរូសាឡឹមក្រោយពីអង្គការ NATO លើកឡើងពីវត្តមានកងទ័ពរុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនទីក្រុងមូស្គូបានបដិសេធការអះអាងដោយគ្មានមូលហេតុច្បាស់លាស់នេះរីឯអគ្គរដ្ឋទូតរុស្ស៊ីដែលបានបញ្ជូនទៅអង្គការសហប្រជាជាតិបានប្រាប់ដល់កិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខបន្ទាប់មួយថាក្រុមសហព័ន្ធអន្តរជាតិកំពុងតែស្វែងរកចំណុចកត់សម្គាល់ណាមួយឈានជើងឆ្ពោះទៅរកការឃោសនាបង្ខូចរុស្ស៊ីធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះដោយពេញភេងអង្គការ NATO កាលពីថ្ងៃពុធបានចោទប្រកាន់ចំពោះរុស្ស៊ីនៅសកម្មភាពបញ្ជូនរថក្រោះកងទ័ពព្រមទាំងសម្ភារៈសព្វាវុធផ្សេងៗទៀតចូលទៅក្នុងតំបន់ភាគខាងកើតនៃប្រទេសអ៊ុយក្រែនដោយបានសង្កត់ធ្ងន់ថាវានឹងអាចធ្វើឲ្យមានការលេចឡើងជាថ្មីនៃការប្រយុទ្ធគ្នាហើយក៏បានចោទសួរចំពោះការចុះកិច្ចព្រមព្រៀងលើបទឈប់បាញ់គ្នានៅក្នុងទីក្រុងមីនស្កាពីថ្ងៃទី5កញ្ញាផងដែរការចោទសួរលើការចុះកិច្ចព្រមព្រៀងដោយសារតែនៅក្នុងកិច្ចព្រមព្រៀងនេះបានបញ្ជាក់ថារាល់សកម្មភាពយោធាទាំងអស់ត្រូវតែផ្អាកជាចាំបាច់ជាពិសេសគឺផ្អាកការប្រយុទ្ធគ្នាប៉ុន្តែរុស្ស៊ីបែរជាបញ្ជូនកងទ័ពទៅតំបន់នោះដោយឡែកអាមេរិកវិញបានព្រមានដែលថាខ្លួនបានត្រៀមខ្លួនជាស្រេចដើម្បីធ្វើការជាមួយសម្ព័ន្ធមិត្តអឺរ៉ុបដាក់ទណ្ឌកម្មលើរុស្ស៊ីបន្តទៀតដែលរុស្ស៊ីនៅតែគាំទ្រក្រុមឧទាមភាគខាងកើតប្រទេសអ៊ុយក្រែនប្រឆាំងរដ្ឋាភិបាលក្រុងគៀវតាំងពីខែមេសាមកយើងបានឃើញក្បួនកងទ័ពក្បួនរថក្រោះរថយន្តនិងគ្រឿងសព្វាវុធផ្សេងៗទៀតចូលទៅតំបន់ភាគខាងកើតនៃប្រទេសអ៊ុយក្រែនត្បិតថាយើងមិនដឹងពីចំនួនពិតប្រាកដក៏ដោយប៉ុន្តែយើងជឿជាក់ថាវាមានចំនួនច្រើននេះជាការអះអាងរបស់លោក Philip Breedlove ដែលលោកជាមេបញ្ជាការកងទ័ពជើងអាកាសអាមេរិកហើយក៏ជាមេបញ្ជាការកំពូលនៃអង្គការ NATO ផងដែរតែយ៉ាងណាក៏ដោយទីក្រុងម៉ូស្គូបានបដិសេធការអះអាងដោយគ្មានមូលហេតុច្បាស់លាស់ហើយឯកអគ្គរដ្ឋទូតរងរុស្ស៊ីដែលបានបញ្ជូនទៅអង្គការសហប្រជាជាតិបានប្រាប់ដល់កិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខបន្ទាន់មួយថាក្រុមសម្ព័ន្ធអន្តរជាតិកំពុងតែស្វែងរកចំណុចសម្គាល់ណាមួយដើម្បីឈានជើងឆ្ពោះទៅរកការឃោសនាបង្ខូចរុស្ស៊ីជាការឆ្លើយតបអ៊ុយក្រែនក៏បានត្រៀមខ្លួនរួចរាល់ហើយដែរដើម្បីតទល់ជាមួយសកម្មភាពដែលរុស្ស៊ីកំពុងតែបញ្ចេញគ្មានខ្លាយរអាគាំទ្រទៅដល់ក្រុមឧទាមចង់ផ្ដាច់ខ្លួននៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនកិច្ចការដែលខ្ញុំមើលឃើញនៅពេលនេះគឺការរៀបចំយុទ្ធសាស្ត្រដើម្បីប្រឆាំងជាមួយរុស្ស៊ីពួកយើងធ្វើបែបនេះគឺពួកយើងបានរៀបចំជាស្រេចនៅផែនការសម្រាប់អនុវត្តនេះគឺជាការបញ្ជាក់បន្ថែមពីរដ្ឋមន្ត្រីក្រសួងការពិចិត្រអ៊ុយក្រែនគួររំលឹកបន្តិចថាចាប់តាំងពីមានភាពតានតឹងកើតឡើងនៅតំបន់ភាគខាងកើតនៃប្រទេសអ៊ុយក្រែនតាំងពីពាក់កណ្ដាលខែមេសាមកមានមនុស្សជាង 4000 នាក់បានស្លាប់បាត់បង់ជីវិតរបួសជាច្រើនពាន់នាក់ហើយជាច្រើនម៉ឺននាក់ផ្សេងទៀតបានជម្លៀសខ្លួនចេញពីលំនៅឋានទៅរកកន្លែងមានសុវត្ថិភាពបច្ចុប្បន្នបញ្ហានៅតែផុយស្រួយដដែលទោះបីជាមានកិច្ចខិតខំប្រឹងប្រែងពីអន្តរជាតិដើម្បីដោះស្រាយជម្លោះក៏ដោយ
ប្រិមត្តអ្នកស្ដាប់ជាទីគោរពក្រឡេកមកបិទបញ្ចប់ជាមួយនឹងព័ត៌មានអន្តរជាតិនៅក្នុងថ្ងៃនេះវិញស្ដីពីបន្ទាប់ពីកិច្ចព្រមព្រៀងស្ដីពីការកាត់បន្ថយឧស្ម័នពុលក្នុងបរិស្ថានរវាងចិននិងអាមេរិកកាលពីថ្ងៃទី12វិច្ឆិកានេះប្រទេសអូស្ត្រាលីត្រូវបានដាក់សម្ពាធឲ្យចាត់សកម្មភាពកាន់តែខ្លាំងក្លាជាងនេះលើការកាត់បន្ថយឧស្ម័នពុលបរិស្ថានក្រោយពីមានការរិះគន់ដល់គោលនយោបាយសេចក្តីណែនាំផ្ទាល់ឬហៅកាត់ជាភាសាអង់គ្លេសថា Direct Action របស់រដ្ឋាភិបាលអូស្ត្រាលីត្រូវបានគេដាក់ឈ្មោះថាជាគោលនយោបាយឥតបានការជូនព័ត៌មាននេះដោយលេងដេតកាលពីពេលកន្លងទៅថ្មីនេះប្រទេសអូស្ត្រាលីត្រូវបានដាក់សម្ពោធឲ្យចាត់សកម្មភាពកាន់តែខ្លាំងក្លាជាងនេះលើការកាត់បន្ថយឧស្ម័នបំពុលបរិស្ថានក្រោយពីមានការរិះគន់ដល់គោលនយោបាយសេចក្តីណែនាំផ្ទាល់ឬហៅជាភាសាអង់គ្លេសថា Direct Action របស់រដ្ឋាភិបាលអូស្ត្រាលីដែលត្រូវបានគេដាក់ឈ្មោះថាជាគោលនយោបាយឥតបានការដាក់សម្ពោធលើប្រទេសអូស្ត្រាលីនេះគឺបន្ទាប់ពីកិច្ចប្រជុំព្រមព្រៀងស្តីពីការកាត់បន្ថយឧស្ម័នពុលក្នុងបរិស្ថានរវាងចិននិងអាមេរិកកាលពីថ្ងៃទី12ខែវិច្ឆិកាជាងនេះទៅទៀតកន្លងទៅប្រទេសអូស្ត្រាលីក៏បានបដិញ្ញាចិត្តផងដែរថានឹងកាត់បន្ថយឧស្ម័នពុលបរិស្ថានឲ្យបាន 5% ទទួលឆ្នាំ2020ទន្ទឹមនឹងនោះលោកស្រី Erin Jackson ជាសាស្ត្រាចារ្យវិទ្យាស្ថានបម្រែបម្រួលអាកាសធាតុអូស្ត្រាលីបាននិយាយថាកិច្ចព្រមព្រៀងរវាងចិននិងអាមេរិកនេះបានបង្ហាញឲ្យឃើញថាអូស្ត្រាលីដើរក្រោយគេខ្លាំងនៅក្នុងគោលនយោបាយកាត់បន្ថយឧស្ម័នកាបូនបំពុលបរិស្ថាននៅក្នុងប្រទេសរបស់ខ្លួនរីឯលោកម៉ៅធូបណ្ឌិតសាស្ត្រាចារ្យវិទ្យាស្ថានស្រាវជ្រាវបញ្ហាបម្រែបម្រួលអាកាសធាតុនៅសាកលវិទ្យាល័យ NSW ប្រទេសអូស្ត្រាលីបាននិយាយថាសេដ្ឋកិច្ចអូស្ត្រាលីនឹងរងគ្រោះប្រសិនបើគ្មានផែនការបង្កើតការកាត់បន្ថយឧស្ម័នពុលកាបូនឲ្យបានច្រើនជាងនេះសូមបញ្ជាក់ថាលោកស្រី Christine Milne ជាមេដឹកនាំគណៈបរិស្ថាននិយមអូស្ត្រាលីក៏មានប្រសាសន៍ដែរថាកិច្ចព្រមព្រៀងរវាងចិននិងអាមេរិកគឺជាការដាស់សតិអារម្មណ៍យ៉ាងខ្លាំងរបស់នាយករដ្ឋមន្ត្រីអូស្ត្រាលីសម្រាប់លោក Bill Shorten ជាមេដឹកនាំបកប្រឆាំងនៅអូស្ត្រាលីបានថ្លែងបន្ថែមដែរថាកិច្ចព្រមព្រៀងនេះនឹងបង្កើនសន្ទុះបន្ថែមដល់ការពិភាក្សាជុំវិញបញ្ហាឡើងកម្ដៅពិភពលោកហើយថាបញ្ហានេះគួរតែស្ថិតនៅក្នុងរបៀបវិរៈនៃអង្គប្រជុំកំពូលនៃប្រទេស G20 ដែលនឹងប្រព្រឹត្តទៅនៅក្នុង Brisbane ប្រទេសអូស្ត្រាលីនៅចុងសប្តាហ៍នេះសូមបញ្ជាក់ថាលោក Greg Hunt រដ្ឋមន្ត្រីបរិស្ថានអូស្ត្រាលីបានគូបញ្ជាក់ថារដ្ឋាភិបាលអូស្ត្រាលីបើកចំហចំពោះការចរចាបន្តទៀតជុំវិញរឿងនេះក្រោយពីគណៈបកប្រឆាំងអូស្ត្រាលីដើរចេញពីការចរចាជាមួយរដ្ឋាភិបាលជុំវិញការកំណត់គោលដៅថាមពលកើតឡើងវិញដែលត្រូវសម្រេចឲ្យបាន 20% ទល់ឆ្នាំ2020វិធីព័ត៌មានឧបត្ថម្ភដោយពីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ EasyCom ជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុ VO FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ077 60 85 88 016 37 71 ប្រិមត្តអ្នកស្ដាប់ជាទីរាប់អានលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់ VO FM ហើយកម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់នៅថ្ងៃនេះរៀបចំដោយគុណសុភ័ក្រស្ដីពីសង្គមស៊ីវិលយល់ថាការកាត់បន្ថយបុគ្គលិកក្នុងសភាគឺជាការសម្រេចត្រឹមត្រូវក្រោយពីហេតុការណ៍សំខាន់ជាបន្តទៅទៀតគឺជានីតិបច្ចេកវិទ្យានិងវិទ្យាសាស្ត្ររៀបចំដោយសាវិសាស្ដីពីកូរ៉េខាងជើងសង្ងំផលិតទូរស័ព្ទ Smartphone ឲ្យដូចនឹង iPhone របស់អាមេរិកបន្ទាប់ពីនីតិបច្ចេកវិទ្យានិងវិទ្យាសាស្ត្រទៅប្រិមត្តត្រឡប់មកស្ដាប់បទយការៀបចំដោយអូនសក្លាស្ដីពីពលរដ្ឋតាមជនបទនៅតែមិនទាន់យល់ដឹងពីអត្ថប្រយោជន៍ប្រើប្រាស់បង្គន់អនាម័យហើយចុងក្រោយកម្មវិធីព័ត៌មាននាងខ្ញុំនឹងសង្ខេបព័ត៌មានសំខាន់ៗឡើងវិញលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VO FM ហេតុការណ៍សំខាន់
ហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះស្ដីពីមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាការកាត់បន្ថយបុគ្គលិកក្នុងរដ្ឋសភាគឺជាការសម្រេចត្រឹមត្រូវដែលត្រូវពិនិត្យនិងកាត់បន្ថយឲ្យនៅត្រឹមចំនួនដែលរដ្ឋសភាត្រូវការពិតប្រាកដការយល់ឃើញថាក្រោយពីមានព័ត៌មានថារដ្ឋសភាកំពុងរៀបចំគម្រោងកាត់បន្ថយបុគ្គលិកដើម្បីពង្រឹងគុណភាពការងារក្នុងរដ្ឋសភាសម្រាប់លោកព្រាបកុលនាយកប្រតិបត្តិអង្គការដំណាភៀបកម្ពុជាលើកឡើងថារដ្ឋសភាគួរតែត្រួតពិនិត្យចំពោះករណីបុគ្គលិកលើសចំនួនឬបុគ្គលិកអសកម្មនឹងការងារនេះតាំងពីអាណត្តិមុនមិនមែនទើបតែធ្វើនៅក្នុងអាណត្តិនេះនោះទេជាបន្តសូមស្ដាប់សេចក្តីរាយការណ៍ពីគុណសុភ័ក្រនៅក្នុងនីតិហេតុការណ៍សំខាន់ដូចតទៅនាយកប្រតិបត្តិអង្គការដំណាភៀបកម្ពុជាលោកព្រាបកុលលើកឡើងថារដ្ឋសភាគួរតែត្រួតពិនិត្យចំពោះករណីបុគ្គលិកលើសចំនួនឬបុគ្គលិកអសកម្មនឹងការងារនេះតាំងពីអាណត្តិមុនមិនមែនទើបតែធ្វើក្នុងអាណត្តិនេះនោះទេតែយ៉ាងណាក៏ដោយលោកព្រាបកុលយល់ថាគម្រោងនៃការកាត់បន្ថយបុគ្គលិកក្នុងរដ្ឋសភានេះគឺជាការសម្រេចដ៏ត្រឹមត្រូវដែលត្រូវពិនិត្យនិងកាត់បន្ថយឲ្យនៅត្រឹមតែចំនួនដែលរដ្ឋសភាត្រូវការពិតប្រាកដហើយទុកមន្ត្រីដែលមានជំនាញសមត្ថភាពបម្រើការងារពិតប្រាកដដែរតាមពិតទៅគាត់គួរតែពិនិត្យមើលរឿងបញ្ហាបុគ្គលិកលើសចំនួនឬក៏បុគ្គលិកដែលមិនមានវត្តមានធ្វើការនឹងយូរហើយមិនចាំដល់ពេលឥឡូវទេអញ្ចឹងជាគោលការណ៍គឺជាការសម្រេចចិត្តត្រឹមត្រូវដែលត្រូវពិនិត្យមើលហើយកាត់បន្ថយឲ្យនៅត្រឹមចំនួនដែលសភាត្រូវការពិតប្រាកដហើយមន្ត្រីដែលមានជំនាញសមត្ថភាពអាចធ្វើការងារបម្រើស្ថាប័នរដ្ឋសភាពិតប្រាកដនឹងគឺជាការមួយចាំបាច់ហើយជាកិច្ចការដ៏ត្រឹមត្រូវការលើកឡើងរបស់លោកព្រាបកុលនេះគឺធ្វើឡើងក្រោយពីសមាជិកសភាមួយរូបអះអាងថារដ្ឋសភាកំពុងតែរៀបចំគម្រោងកាត់បន្ថយបុគ្គលិកដើម្បីពង្រឹងគុណភាពការងារក្នុងរដ្ឋសភាថ្លែងនៅក្នុងសន្និសីទកាសែតកាលពីថ្ងៃទី11វិច្ឆិកាលោកឈៀងវុនប្រធានគណៈកម្មការទី5និងជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានឲ្យដឹងថារដ្ឋសភាមានគម្រោងកាត់បន្ថយបុគ្គលិកដើម្បីធ្វើយ៉ាងណាឲ្យបុគ្គលិកក្នុងរដ្ឋសភាផ្ដល់សេវាសាធារណៈមានប្រសិទ្ធភាពនិងមានបរិមាណច្រើនដោយសាររដ្ឋសភាមានគោលការណ៍បន្ថយបុគ្គលិកមន្ត្រីរាជការដែលយើងកំពុងតែត្រៀមរៀបចំបន្ថយបុគ្គលិករបស់យើងធ្វើយ៉ាងណាក៏ដោយឲ្យបុគ្គលិករបស់យើងនេះផ្ដល់សេវាមានគុណភាពហើយធ្វើឲ្យបានល្អឲ្យបានច្រើនកៅគុណភាពនិងចំនួនណាបូកបញ្ចូលគ្នាយើងកំពុងតែធ្វើកិច្ចការអស់ហ្នឹងអញ្ចឹងហើយការរៀបចំសម្ភារៈដាក់ក្នុងរដ្ឋសភានេះជាមធ្យោបាយអូតូម៉ាទិកគឺចាំបាច់បំផុតហើយគឺចាំបាច់បំផុតយើងត្រូវការចាំបាច់ណាស់ដើម្បីធ្វើយ៉ាងណាក៏ដោយឲ្យតម្លៃសេវានឹងវាចុះតម្លៃសេវាចុះបានគេមិនបានគេថាតម្លៃបងទៅលើមន្ត្រីរាជការបុគ្គលិកទៅលើធនធានមនុស្សនោះឲ្យវាថយដោយដាក់មកវិញនៅសម្ភារៈជាអូតូម៉ាទិកជាស្វ័យប្រវត្តិចឹងហើយនេះជាកំណត់គេមិនអាចបន្ថយបុគ្គលិកហើយមិនឲ្យដាក់សម្ភារៈនោះទេមិនអាចបន្ថយកើតទេបាទសម្ភារៈអូតូម៉ាទិកគឺចាំបាច់ចឹងហើយនេះតែទៅនឹងគម្រោងនៃការកាត់បន្ថយបុគ្គលិកក្នុងរដ្ឋសភានេះកញ្ញាកមនោវិជ្ជាតំណាងរាស្ត្ររបស់គណៈបក្សប្រជាជាតិមិនចង់ធ្វើការអធិប្បាយអ្វីនោះឡើយយ៉ាងណាក៏ដោយលោកព្រាបកុលនាយកប្រតិបត្តិអង្គការដំណាភៀបកម្ពុជាបានលើកឡើងបន្តទៀតថាប្រសិនបើមានការកាត់បន្ថយបុគ្គលិកក្នុងរដ្ឋសភានោះនឹងអាចសន្សំសំចៃថវិកាជាតិដែលថវិកាទាំងនោះអាចយកទៅប្រើប្រាស់ក្នុងការងារផ្សេងឬបន្ថែមទៅដល់បុគ្គលិកដែលសកម្មនឹងការងារយើងសន្សំសំចៃថវិកាជាតិមិនខ្ជិះខ្ជាយថវិកាជាតិប្រាក់នោះយើងអាចយកមកធ្វើកិច្ចការងារផ្សេងទៀតឬក៏អាចតម្លើងប្រាក់បៀវត្សទៅដល់មន្ត្រីដែលគាត់ខិតខំធ្វើកិច្ចការងារពិតប្រាកដដែលមានការទទួលខុសត្រូវមានទូនាទីច្រើនហើយប្រាក់ខែគាត់តិចអញ្ចឹងជាចំណុចវិជ្ជមានទេណាយើងមិនត្រូវមានចំនួនបុគ្គលិកលើសពីចំនួនដែលត្រូវការពិតប្រាកដហើយទន្ទឹមនឹងប្រាក់ខែមន្ត្រីដែលគ្នាខិតខំប្រឹងធ្វើការហ្នឹងយើងបើកឲ្យគាត់មិនគ្រប់ចំនួនបាទជាមួយគ្នានោះដែរលោកព្រាបកុលក៏បានលើកឡើងនៅចំណុចមួយទៀតដែរនោះគឺការកែសម្រួលបុគ្គលិកដែលជាប់ពាក់ព័ន្ធទៅនឹងគ្រួសារនិយមដែលគួរតែផ្ទេរបុគ្គលិកទាំងនោះទៅនាយកដ្ឋានផ្សេងឬក្រសួងស្ថាប័នផ្សេងដែលមិនជាប់ពាក់ព័ន្ធទៅនឹងទំនាស់ផលប្រយោជន៍ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកទើបតែស្ដាប់ព័ត៌មានសំខាន់រៀបចំដោយគុណសុភ័ក្រស្ដីពីសង្គមស៊ីវិលយល់ថាការកាត់បន្ថយបុគ្គលិកក្នុងសភាគឺជាការសម្រេចត្រឹមត្រូវបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំបញ្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM ស៊ីម៉ុងដែលមានគុណភាពខ្ពស់កម្រិតស្តង់ដារ
មានភាពរឹងមាំជាប់ស្វិតរហ័សទាន់ចិត្តនិងចំណេញថវិកាស៊ីម៉ងអូតគឺជាស៊ីម៉ងតែមួយគត់ដែលខ្ញុំជឿរើសស៊ីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VU FM នីតិបច្ចេកវិទ្យានិងវិទ្យាសាស្ត្របច្ចុប្បន្នដើម្បីឲ្យដើរឲ្យទាន់សម័យកាលបច្ចេកវិទ្យាប្រទេសកូរ៉េខាងជើងបានខិតខំប្រឹងប្រែងក្នុងការផលិតប្រភេទទូរស័ព្ទ Smartphone ដោយខ្លួនឯងបើតាមការបញ្ជាក់ពីមេដឹកនាំវ័យក្មេងគឹមជូអ៊ុនបានបញ្ជាក់ថាទៅថ្ងៃអនាគតកូរ៉េខាងជើងនឹងផលិត Smartphone មានទាំងគុណភាពនិងបច្ចេកវិទ្យាទំនើបមិនចាញ់ផលិតផលរបស់ប្រទេសអំណាចមួយចំនួនឡើយជាបន្តសូមស្ដាប់សារវិសារាយការណ៍នៅក្នុងនីតិបច្ចេកវិទ្យានិងវិទ្យាសាស្ត្រដូចតទៅបន្ទាប់ពីមានការច្នៃប្រឌិតផលិតរុក្ខជាតិផ្សិតជាភេសជ្ជៈបើកម្លាំងរួចមកនាពេលនេះប្រទេសកូរ៉េខាងជើងក្រោមការគ្រប់គ្រងដោយមេដឹកនាំវ័យក្មេងគីមចុងអ៊ុនបាននឹងកំពុងតែរៀបចំបច្ចេកវិទ្យាថ្មីរបស់ខ្លួនក្នុងការផលិតទូរស័ព្ទ Smartphone ជាក់ស្ដែងខណៈពេលដែលពិភពលោកកំពុងមានការចាប់អារម្មណ៍ខ្លាំងលើប្រភេទទូរស័ព្ទ Smartphone មានដូចជា iPhone, Samsung ជាដើមនោះកាលពីពេលថ្មីនេះកូរ៉េខាងជើងគឺកំពុងតែផលិតនៅ Smartphone របស់ខ្លួនឲ្យមានទាំងគុណភាពនិងបច្ចេកវិទ្យាទំនើបដោយប្រភេទ Smartphone ខាងលើនេះផងដែរមេដឹកនាំកម្ពុជាកូរ៉េខាងជើងគីមចុងអ៊ុនបានប្រាប់ដល់ទីភ្នាក់ងារសារព័ត៌មាន BBC ថាក្នុងដំណើរទៅពិនិត្យកន្លែងផលិតទូរស័ព្ទមួយក្នុងតំបន់ក្រុងព្យុងយ៉ាងលោកចុងអ៊ុនបានផ្ដល់ការណែនាំដល់ក្រុមបុគ្គលិកការងារក្នុងរោងចក្រផលិតទូរស័ព្ទនេះឲ្យជ្រើសរើសនិងផលិតទូរស័ព្ទណាដែលមានរូបរាងពណ៌និងគុណភាពឲ្យត្រូវចិត្តអ្នកប្រើប្រាស់គូបញ្ជាក់ថាកន្លងមកប្រទេសកុម្មុយនីសមួយនេះធ្លាប់បានបង្កើតទូរស័ព្ទផ្ទាល់ខ្លួនដំបូងបំផុតនៅឆ្នាំ2013ដែលមានឈ្មោះថា AirRang ដែលដំណើរការដោយប្រព័ន្ធប្រតិបត្តិការម្យ៉ាងមានលក្ខណៈស្រដៀងនឹង Android របស់ក្រុមហ៊ុន Google ដែរបន្ទាប់មកខ្លួនក៏បានបញ្ចេញទូរស័ព្ទប្រភេទថ្មីមួយគ្រឿងទៀតដែលមានឈ្មោះថា Pyongyang Touch ដែលត្រូវបានគេចាត់ទុកថាជាប្រភេទ model ទំនើបបំផុតក្នុងប្រទេសកូរ៉េខាងជើងដែលត្រូវបានរដ្ឋាភិបាលក្រុងព្យុងយ៉ាងប្រៀបធៀបវាដូចជាមួយនឹង iPhone របស់ក្រុមហ៊ុន Apple ដែលទើបនឹងចេញកាលពីពេលថ្មីនេះសូមបញ្ជាក់ថាប្រភេទទូរស័ព្ទ Smartphone model AirRang និង Pyongyang Touch របស់កូរ៉េខាងជើងនេះគឺផលិតឡើងសម្រាប់លក់ឲ្យអ្នកប្រើប្រាស់ក្នុងប្រទេសរបស់ខ្លួនតែប៉ុណ្ណោះអ្នកប្រើប្រាស់អាចទិញយកមកប្រើប្រាស់ដោយស្របច្បាប់បានព្រោះវាជាប្រភេទទូរស័ព្ទមានការអនុញ្ញាតពីរដ្ឋាភិបាលប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតត្រូវបានហាមឃាត់ទូទាំងប្រទេសប៉ុន្តែគឺអ្នកប្រើប្រាស់អាចប្រើប្រាស់បានតែប្រភេទ Intranet ដែលគ្រប់គ្រងដោយរដ្ឋាភិបាលដល់ឡែកចំពោះបណ្ដាញ 3G វិញគឺទើបតែមានការចាប់ផ្ដើមនៅឆ្នាំ2013មកខណៈដែលទូរស័ព្ទ iPhone ក៏មិនត្រូវបានអនុញ្ញាតឲ្យនាំចូលទៅក្នុងប្រទេសកូរ៉េខាងជើងផងដែរក្រោមច្បាប់អន្តរជាតិលោកនាងទើបតែបញ្ចប់ការស្ដាប់នីតិបច្ចេកវិទ្យានិងវិទ្យាសាស្ត្ររៀបចំដោយសាវិសាស្ដីពីកូរ៉េខាងជើងសង្ងំផលិតទូរស័ព្ទ Smartphone ឲ្យដូចនឹង iPhone របស់អាមេរិកព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 ពេលថ្ងៃចាប់ពីម៉ោង 12 ដល់ម៉ោង 1 រសៀលពេលល្ងាចចាប់ពីម៉ោង 6 ដល់ម៉ោង 7 យប់វិទ្យុខ្មែរអន្តរជាតិ VO FM ព័ត៌មានឈានមុខសន្សាខ្ញុំមានគម្រោងសាងសង់អគារដ៏ធំនៅម្ដុំនេះហុងស៊ុយយ៉ាងម៉េចដែរលីអូបងតែអគារលុត្រូវតែប្រើស៊ីម៉ងអុកណាស៊ីម៉ងអុកស៊ីម៉ងអុកគង់ណាភាពល្អពីហូស៊ីងុកស៊ីម៉ងអុកស្រួលប្រើសាច់លីបាយហាក់ណែងលីអូហឹងវំសំណែងពេលខើលើកាក់ទីហោលីអូបងផុសសម្រាប់ការសាងសង់លីបលឺអូខេខ្ញុំជឿយកស៊ីម៉ងអុកលីអូណាសឿអូអាតស៊ីម៉ងអុកគុណភាពចំណាត់ថ្នាក់លេខ1បទយកការជាងក្រឡេកមកចាប់អារម្មណ៍ជាមួយនឹងនីតិបទយកការវិញបទយកការនៅក្នុងថ្ងៃនេះស្ដីពីនៅតាមតំបន់ជនបទស្រុកស្រែចម្ការនៅតែត្រូវបានគេមើលឃើញថាមានការបន្តបង់ពៀវាពាការតាមទម្លាប់តាំងពីបុរាណកាលជាការពិបាកនៅក្នុងការកែប្រែអេរយាប័តដែលសឹងតែខ្លាចជាប្រពៃណីទម្លាប់បន្តបង់ពៀវាពាការនេះបានបង្កឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់សុខភាពប្រជាពលរដ្ឋជាពិសេសកុមារងាយទទួលរងគ្រោះថ្នាក់ដូចជាបង្កឲ្យមានជំងឺរាគរូសគឺជាជំងឺទី2ដែលបណ្ដាលឲ្យកុមារអាយុក្រោម5ឆ្នាំស្លាប់នៅលើ
សកលលោកទន្ទឹមនឹងនោះអង្គការ Plan អន្តរជាតិកម្ពុជាសហការជាមួយក្រសួងអភិវឌ្ឍជនបទនិងដៃគូអភិវឌ្ឍផ្សេងទៀតប្រារព្ធទិវាជាតិលើកកម្ពស់អនាម័យជនបទឆ្នាំ2004ស្ថាប័នអង្គការទាំងនេះបានចុះផ្សព្វផ្សាយនៅតាមជនបទនានាដោយមានការសហការជាមួយប្រជាពលរដ្ឋតាមមូលដ្ឋានដើម្បីឲ្យប្រជាពលរដ្ឋយល់ដឹងពីការរស់នៅស្អាតតាមរយៈការប្រើប្រាស់បង្គន់អនាម័យប៉ុន្តែបើតាមការលើកឡើងពីអ្នកសម្របសម្រួលវាពិតជាមិនងាយស្រួលនោះទេជាបន្តលោកអ្នកនាងស្ដាប់បទយកការដែលរៀបចំដោយអូនសុកាដូចតទៅនៅណាមួយមិនទាន់បានគ្រប់គ្រាន់ទេដូចថាបាន 90% នៅ 10% នោះនៅណាស់ទាញឲ្យអូសទៀតមិនដល់ទេមិនទាន់យល់ច្បាស់ពីផែនការយើងថាបង្គន់អនាម័យស្អាតគ្រួសារយើងល្អអត់ចុះលុយចូលតែមានហៅទៅប្រជុំទាំងប្តីទាំងប្រពន្ធណាបើមកប្រពន្ធថាឲ្យវាធ្វើទៅធ្វើប្រគួនពួកឲ្យវាមិនធ្វើហើយដូចស្ត្រីទាំងដែរបើមិនទៅប្រជុំមិនយល់ច្បាស់នៅច្បាប់ទម្លាប់ហ្នឹងពួកមិនអាចធ្វើបានទោះតែយើងទៅចេះអប់រំគ្នាគ្រួសារយើងនីមួយទោះតែចេះអប់រំគ្នាឲ្យចេះអនាម័យប្រគួនទឹកស្អាតចឹងទៅយើងពុំមិនទៅកើតជំងឺនេះគឺជាការលើកឡើងរបស់អ្នកមីងជួងម៉ាលីដែលជាមេភូមិផងនិងមានទូនាទីពន្យល់ណែនាំដល់ប្រជាជនរស់នៅក្នុងសហគមន៍ឲ្យមានការយល់ដឹងអំពីការរស់នៅស្អាតដែលស្ថិតនៅភូមិកគ្រូស្រុកកំពង់រោខេត្តស្វាយរៀងអ្នកមីងជួងម៉ាលីជាមេភូមិនៃភូមិឃុំដែលបានរៀបរាប់នោះបានមកចូលរួមនៅក្នុងសន្និសីទកាសែតដែលរៀបចំដោយអង្គការ Plan អន្តរជាតិកម្ពុជាសហការជាមួយក្រសួងអភិវឌ្ឍជនបទនិងដៃគូអភិវឌ្ឍផ្សេងទៀតប្រារព្ធទិវាជាតិលើកកម្ពស់អនាម័យជនបទឆ្នាំ2014នៅរាជធានីភ្នំពេញនាថ្ងៃពុធទី12ខែវិច្ឆិកាការពន្យល់ដើម្បីកែប្រែទម្លាប់បន្ទោបង់ពីវាលពីកាលពិតជាមានការលំបាកខ្លាំងណាស់ទម្រាំតែគ្រួសារមួយសម្រាប់សាងសង់បង្គន់អនាម័យប្រជាពលរដ្ឋគ្រប់រូបមិនថាជនបទឬទីក្រុងតែងប្រាថ្នាសុខភាពល្អដឹងថាសុខភាពល្អគឺជាកត្តាសំខាន់ណាស់សម្រាប់ជីវិតប៉ុន្តែនៅតែមិនយល់ច្បាស់ថាសុខភាពល្អផ្ដើមចេញពីការរស់នៅស្អាតដែលឡែកបងស្រីតិតរ៉ានីជាក្រុមប្រឹក្សាឃុំនិងទទួលបន្ទុកស្ត្រីនិងកុមារឃុំមកពីភូមិព្រះពន្លាឃុំពន្លាស្រុកកំពង់រោខេត្តស្វាយរៀងបានឲ្យដឹងអំពីស្ថានភាពរស់នៅស្អាតនៅតាមភូមិជនបទថាដោយសារតែមានការចុះជួយផ្សព្វផ្សាយនិងជំរុញជាញឹកញាប់ពីអង្គការ Plan និងអង្គការផ្សេងៗទៀតរហូតមកដល់ពេលនេះឃុំរបស់គាត់ដែលមាន8ភូមិមាន3ភូមិសម្រាប់បាន ODF មានន័យថាពុំមានការបន្ទោបង់ពីវាលពីកាលនៅក្នុងឃុំរបស់នាងខ្ញុំនោះគឺមាន8ភូមិហើយភូមិដែលនាងខ្ញុំបានទទួល ODF នោះគឺបាន3ភូមិចាអញ្ចឹងតកតងដែលឃុំនាងខ្ញុំបាន ODA នេះមកពីមានអង្គការ Plan គាត់បានគ្រប់គ្រងនិងបានជួយសហការជួយចុះជំរុញនិងចុះផ្សព្វផ្សាយតែមានសហការជាមួយនឹងនាងខ្ញុំផ្ទាល់និងមេភូមិដែលគាត់នៅក្នុងភូមិចាក្នុងការចុះផ្សព្វផ្សាយនេះគឺមានជួបឧបសគ្គខ្លះដែរប៉ុន្តែហ្នឹងអាជ្ញាធរភូមិនិងខាងអង្គការហ្នឹងគឺគាត់ក៏ព្យាយាមនឹងចុះជំរុញជាបន្តតាមដានគឺចុះជំរុញគាត់ជាញឹកញយអញ្ចឹងធ្វើឲ្យគាត់មានការសម្រេចចិត្តខ្លាំងចំពោះហើយធ្វើឲ្យគាត់នឹងមានការកែប្រែអេយ៉ាប័តក្នុងការបន្តបងពីវិការបើតាមលោកជ្រីប៉ុមជាប្រធាននាយកដ្ឋានថែទាំសុខភាពជនបទនៃក្រសួងអភិវឌ្ឍជនបទបានលើកឡើងថាអនាម័យគឺមានទំនាក់ទំនងយ៉ាងជិតស្និទ្ធបំផុតជាមួយកុមារការរស់នៅគ្មានអនាម័យនាំឲ្យកុមារមានជំងឺរាគរូសដែលអាចធ្វើឲ្យកុមារស្លាប់បាត់បង់ជីវិតនិងមានជំងឺរលាកផ្លូវដង្ហើមជំងឺដង្កូវពោះវៀនដែលបង្កឲ្យកុមារកង្វះអាហារូបត្ថម្ភនាំឲ្យកុមារក្រិនខ្ញុំគិតថាអ្វីដែលយើងផ្សារភ្ជាប់គ្នារវាងបញ្ហាទឹកស្អាតអនាម័យជាពិសេសអនាម័យហ្នឹងជាមួយនឹងជំងឺក្រិនរបស់កុមារហ្នឹងទី1គឺកាលណាកង្វះទឹកស្អាតនិងអនាម័យបង្កឲ្យទៅជាជំងឺមួយចំនួនដូចជាជំងឺរាគជំងឺរាគផ្លូវដង្ហើមឬក៏ជំងឺគេហៅដង្កូវពោះវៀនព្រូនហ្នឹងបារាជិតផ្សេងៗហ្នឹងជំងឺទាំងអស់ហ្នឹងគឺសិតតែជាកត្តាសំខាន់ដែលធ្វើឲ្យកុមារហ្នឹងខ្វះអាហារូបត្ថម្ភកាលណាយើងរាគទី1បើសិនជារាគនឹងស្រួចស្រាវអាចឲ្យកុមារនឹងស្លាប់នៅក្នុងពេលរាគហ្នឹងប៉ុន្តែបើសិនជាគាត់ទទួលការព្យាបាលទាន់ពេលមានន័យថាគាត់មិនស្លាប់ប៉ុន្តែកុមារនឹងអាចកង្វះនៅអាហារូបត្ថម្ភហើយជំងឺព្រូនឬក៏ជំងឺដង្កូវពោះវៀនហ្នឹងយើងដឹងហើយថាព្រូនមានច្រើនប្រភេទប៉ុន្តែព្រូនទាំងអស់សិតតែមកយកសម្រូបនៅសារធាតុចិញ្ចឹមនៅក្នុងខ្លួនយើងទាំងព្រូនខ្លះស្រូបរហូតដល់ទាំងឈាមទៀតដូចជាពួកអង្គីឡូស្តូមពួកអីហ្នឹងដែលគេហៅថាពពួកព្រូនទៅពួកផ្សេងហ្នឹងគឺវានឹងស្រូបយកសារធាតុចិញ្ចឹមនៅក្នុងកុមារហ្នឹងតែនោះហើយដែលធ្វើឲ្យកុមារហ្នឹងកង្វះនៅអាហារូបត្ថម្ភ
បើតាមការលើកឡើងរបស់លោកគីសុផលជាអនុប្រធាននាយកដ្ឋានថែទាំសុខភាពជនបទនៃក្រសួងអភិវឌ្ឍជនបទដែរនោះបានមានប្រសាសន៍ថាអ្នកដែលមានឥទ្ធិពលឲ្យប្រជាពលរដ្ឋរស់នៅមានអនាម័យស្អាតក្នុងសហគមន៍ក្រៅតែពីរាជរដ្ឋាភិបាលក្រសួងអភិវឌ្ឍជនបទនិងអង្គការដៃគូនានាហើយនោះក៏ត្រូវតែមានការចូលរួមពីប្រជាពលរដ្ឋខ្លួនឯងជាពិសេសមេគ្រួសារកុមារនិងសាសនាជាដើមSCVO គឺយើងធ្វើជាមួយនឹងសាលារៀនជាពិសេសគឺបឋមសិក្សានឹងតែម្ដងដែលជាថ្នាលសម្រាប់ផ្លាស់ប្ដូរផ្នត់គំនិតហ្នឹងពីព្រោះបើយើងចាប់ផ្ដើមជាមួយនឹងក្មេងៗគាត់នឹងបាននៅពុទ្ធិឬក៏បាននៅចំណេះដឹងនេះដកជាប់រហូតហើយនឹងតាក់ទងទៅនឹងជាមួយនឹងសាសនាហើយពុទ្ធសាសនាហ្នឹងគឺយើងរៀបចំឲ្យលោកធ្វើជាបតកថាជូនលោកនោះឲ្យលោកទេសនាហ្នឹងប្រកបអនាម័យទៅជាមួយតែយើងធ្វើជាមួយនឹងអ៊ីស្លាមសាសនាពីព្រោះអ៊ីស្លាមរៀងប្រសើរជាងតិចព្រោះគាត់ស្ដាប់ហាកឹមទួនរបស់គាត់ហ្នឹងតែហាកឹមហ្នឹងថាត្រូវតែលាងដៃអញ្ចឹងមុននឹងវិធីសូត្រធម៌គេអាហ្នឹងគឺគាត់ត្រូវតែលាងអញ្ចឹងហ្មងគ្រួសារមួយអនុវត្តបានការរស់នៅស្អាតមានអនាម័យមិនអាចនាំផាសុខភាពបាន 100% នោះទេលុះត្រាតែប្រជាជនក្នុងភូមិឬសហគមន៍ទាំងអស់រួមគ្នាអនុវត្តការរស់នៅស្អាតឲ្យបានគ្រប់គ្នាបើយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់អង្គការ Plan អន្តរជាតិកម្ពុជាបានឲ្យដឹងថាការអង្កេតពាក់កណ្ដាលជំរឿនប្រជាជនកម្ពុជាឆ្នាំ2013រាយការណ៍ថាប្រជាជនជនបទតែ 39% ប៉ុណ្ណោះទទួលបានអនាម័យល្អហើយប្រជាជនជនបទ 50% ទទួលបានទឹកស្អាតសាលាបឋមសិក្សាប្រហែល 78% មិនទទួលបានទឹកស្អាតនិង 57% ទទួលបានសម្ភារៈអនាម័យប្រិមត្តអ្នកស្ដាប់ជាទីរាប់អានលោកអ្នកទើបតែស្ដាប់បទយកការរៀបចំដោយអូនសក្លាស្ដីពីពលរដ្ឋតាមជនបទនៅតែមិនទាន់យល់ដឹងពីអត្ថប្រយោជន៍ប្រើប្រាស់បង្គន់អនាម័យព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VO FM វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែងមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអូរ៉ាល់គឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអូរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ប្រិមិត្តជាទីគោរពកម្មវិធីព័ត៌មានជិតមកដល់ទីបញ្ចប់ហើយប៉ុន្តែមុននឹងបិទបញ្ចប់នាងខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗឡើងវិញសង្ខេបព័ត៌មានជាសំខាន់ជាដំបូងនៅក្នុងថ្ងៃនេះស្ដីពីមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាការកាត់បន្ថយបុគ្គលិកក្នុងរដ្ឋសភាគឺជាការសម្រេចចិត្តត្រឹមត្រូវដែលត្រូវពិនិត្យនិងកាត់បន្ថយឲ្យនៅត្រឹមចំនួនដែលរដ្ឋសភាត្រូវការពិតប្រាកដការយល់ឃើញថាក្រោយពីមានព័ត៌មានថារដ្ឋសភាកំពុងរៀបចំគម្រោងកាត់បន្ថយបុគ្គលិកដើម្បីពង្រឹងគុណភាពការងារក្នុងរដ្ឋសភាសម្រាប់លោកព្រាបកុលនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលើកឡើងថារដ្ឋសភាគួរតែត្រួតពិនិត្យចំពោះករណីបុគ្គលិកលើសចំនួនឬបុគ្គលិកអសកម្មនឹងការងារនេះតាំងពីអាណត្តិមុនមិនមែនទើបតែធ្វើនៅក្នុងអាណត្តិនេះនោះទេហើយសង្ខេបព័ត៌មានជាតិជាបន្តវិញនៅព្រឹកថ្ងៃទី13ខែវិច្ឆិកានេះលោកទេពនរិនសកម្មជនគណៈបក្សសង្គ្រោះជាតិម្នាក់ទៀតត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅស្នងការនគរបាលរាជធានីភ្នំពេញសមត្ថកិច្ចអះអាងថាការចាប់ខ្លួននេះគឺធ្វើតាមដីកាចាប់ខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលើកឡើងថាជារឿងនយោបាយបិទបញ្ចប់ការសង្ខេបព័ត៌មានជាតិសំខាន់នៅក្នុងថ្ងៃនេះស្ដីពីក្រមសហភាពសម្ព័ន្ធសហជីពអង្គការសមាគមដែលធ្វើការពាក់ព័ន្ធនឹងសិទ្ធិសេរីភាពនិងផលប្រយោជន៍របស់ក្រុមកម្មករនិយោជិតក្នុងវិស័យដេរសម្លៀកបំពាក់និងស្បែកជើងបានសម្ដែងការព្រួយបារម្ភចំពោះការកំណត់ប្រាក់ខែរបស់កម្មករក្រុមនេះបានបញ្ជាក់ថាការដំឡើងប្រាក់ខែ$128ដល់កម្មករគឺនៅមានកម្រិតទាក់ទងនឹងសង្ខេបព័ត៌មានអន្តរជាតិសំខាន់ដំបូងនៅក្នុងថ្ងៃនេះវិញសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានបានបញ្ជាក់ក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅប្រទេសមីយ៉ាន់ម៉ាថាពួកយើងត្រូវតែផ្ដោតសំខាន់ដើម្បីឆ្លើយតបទៅនឹងបញ្ហាប្រឈមជាបន្ទាន់ជាពិសេសការរីករាលដាលមេរោគអេបូឡាដែលបានកើតនៅបណ្ដាប្រទេសអាហ្វ្រិកខាងលិចសង្ខេបព័ត៌មានអន្តរជាតិបន្ទាប់នៅក្នុងថ្ងៃនេះស្ដីពីសម្ប្រយុទ្ធជើងអាកាសរវាងកូរ៉េខាងត្បូងនិងអាមេរិកនឹងធ្វើឡើងនៅថ្ងៃទី15វិច្ឆិកានៅលើទឹកដីកូរ៉េខាងត្បូងដើម្បីបង្កើនសមត្ថភាពក៏ដូចជារួមបញ្ចូលយុទ្ធសាស្ត្រនិងសមត្ថភាពទ័ពជើងអាកាសប្រទេសទាំងពីរសម្ពយុទ្ធនេះធ្វើឡើងបន្ទាប់ពីកូរ៉េខាងជើងទើបតែព្រមានកូរ៉េខាងត្បូងរឿងធ្វើសម្ពយុទ្ធដីគោកយើងក្រឡេកមកចាប់អារម្មណ៍ជាមួយនឹងការបិទបញ្ចប់ព័ត៌មានអន្តរជាតិនៅថ្ងៃនេះអ៊ីស្រាអែលបានប្រកាសជាថ្មីថាខ្លួននឹងសាងសង់ផ្ទះចំនួន200ខ្នងទៀតនៅតំបន់ Ramat Shlomo ស្ថិតក្នុងទីក្រុង Jerusalem ការប្រកាសសង់ផ្ទះជាថ្មីនេះអ៊ីស្រាអែលមិនខ្លាចក្រែងអន្តរជាតិថ្កោលទោសនិងរិះគន់ឡើយនេះបើយោងតាមការបញ្ជាក់ឲ្យដឹងពីមន្ត្រីអ៊ីស្រាអែលកាលពីថ្ងៃពុធ
លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vojfm.com កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VO FM នៅពេលនេះបានមកដល់ទីបញ្ចប់នាងខ្ញុំសូមអភ័យទោសរាល់កំហុសខុសឆ្គងទាំងអស់ដែលបានកើតឡើងដោយអចេតនាបន្ថែមលើនេះនាងខ្ញុំសូមអរគុណលោកអ្នកនាងក្នុងការតាមដានស្ដាប់ការផ្សាយព័ត៌មានរយៈពេលពេញ1ម៉ោងហើយក្រៅពីការស្ដាប់តាមរលកធាតុអាកាសលោកអ្នកអាចស្វែងរកព័ត៌មានបន្ថែមតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន www.vayofm.com នៅពេលនេះនាងខ្ញុំចេះសុភានិងសហការីទាំងអស់ក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលាកម្មវិធីព័ត៌មានឧបត្ថម្ភដោយទីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ EasyCom ជាផ្នែកមួយនៃសហគមន៍របស់អ្នក